ជំរឹងទីពីមិនស័កសមនឹងអូនទេបងអូនជំរឹងទី2មិនស័កសមនឹងអូន
ផងស្នេហ៍ដែលបងអាត្មានិយមគ្រាកន្លងបងស្រឡាញ់អូនទុំជាស្រីកំដរអារម្មណ៍មិនខ្វល់ថាអនាគតមុំទៅជាយ៉ាងណាអាណិតអូនខ្លាំងទើបបងខំឲ្យអូន